ហាញដៃមួយដែលគាត់តាក់ទងជាមួយនឹងបញ្ហាមយោភ្នែកបញ្ហាមយោភ្នែកបងប្អូនអាចពិនិត្យមើលណាបាទចំពោះមនុស្សស្រីយើងមើលដៃឆ្វេងចំពោះមនុស្សប្រុសយើងមើលដៃស្ដាំអញ្ចឹងមញោភ្នែកដូចកន្លែងដែលខ្ញុំគូហ្នឹងបាទវាមានទៅសៃពណ៌ខៀវទៅនេះអ្នកនរគ្នាយើងឆែកមើលបាទទៅនេះមានសរសៃពណ៌ខៀវកន្លែងហ្នឹងអញ្ចឹងកាលណាមានសរសៃពណ៌ខៀវឡើងកន្លែងហ្នឹងមានន័យថាមនុស្សហ្នឹងចាប់ផ្ដើមមកញោកភ្នែកហើយបាទហើយបើសិនជាសរសៃនឹងឡើងពណ៌ខៀវខ្លាំងមានន័យថាបាទមានន័យថាម៉េចនេះឧបមាថាសរសៃនេះឡើងពណ៌ខៀវខ្លាំងមានន័យថាមនុស្សម្នាក់ហ្នឹងគឺមញោបហ្នឹងគឺ degré ខ្ពស់ហ่ะបាទបាទ degré ខ្ពស់ហ่ะខ្ញុំគូពណ៌ខ្មៅចាស់នេះទៅសៃនេះទៅសៃទៅហ្នឹងបើសិនជាវាឡើងពណ៌ខៀវខ្លាំងមានន័យថាមនុស្សម្នាក់ហ្នឹងគឺមញោបខ្លាំងហើយអញ្ចឹងយើងអាចឆែកមើលបានយើងមានកូនយើងខ្លួនឯងក៏ដោយបាទយើងឆែកមើលទៅបើសិនជាវាមានសរសៃពណ៌ខៀវមានន័យថាយើងមញោបហើយបាទយើងមញោបមញោបខ្លាំងហើយបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយបងប្អូនអាចរៀនមើលខ្លួនឯងតិចតិចទៅ។